យើងទទួលស្គាល់ថាសង្គ្រាមធ្វើឲ្យស្រីស្រីប្រទេសកម្ពុជាស្ទើរតែសូន្យទាំងធនធានមនុស្សទាំងវិស័យទំនាក់ទំនងការទូតទាំងវិស័យសេដ្ឋកិច្ចគឺខ្ទេចខ្ទាំទាំងអស់ដូច្នេះការរៀបចំកសាងប្រព័ន្ធរដ្ឋមួយឲ្យមានលក្ខណៈជាតៃសរីរូបៈឡើងមកវិញយើងត្រូវការពេលវេលាទី1ត្រូវការពេលវេលាទី2ត្រូវការធនធានមនុស្សមួយជាចំណុចមួយដ៏សំខាន់ហើយចំណុចមួយហើយដែលធ្វើឲ្យយើងជួបការលំបាកការលំបាកយ៉ាងខ្លាំងក៏ប៉ុន្តែយើងព្យាយាមជាយឹមពុះវាតស៊ូជាបន្តបន្តវិស័យពាណិជ្ជកម្មជាជីវពាណិជ្ជកម្មរបស់ប្រទេសកម្ពុជាចាប់ផ្ដើមមានដំណើរក៏ប៉ុន្តែក្នុងកំណើនោះយើងនៅជួបប្រទះបញ្ហាប្រឈមមួយហៅថាការប្រកួតប្រជែងការផលិតពីព្រោះយើងខ្វះទាំងវិស័យជីវមនុស្សចែកប្រទេសក្រោយពីសង្គ្រាមដូច្នេះដើម្បីផលិតរបស់មួយសម្រាប់ប្រកួតប្រជែងជាលក្ខណៈជាសាធារណជាតិវាមិនមែនជាការងារស្រួលជាការលំបាកប៉ុន្តែយើងព្យាយាមបានមកដល់ពេលនេះយើងព្យាយាមដើម្បីបន្តដំណើរទៅទៀតក្នុងន័យថាដំណើរឆ្ពោះទៅមុខដល់ភាពវិជ្ជមានដូច្នេះជាជីវពាណិជ្ជកម្មមានការកើនឡើងប្រាក់សម្រាយដល់របស់ជាប្រវត្តិប្រចាំឆ្នាំក៏មានការកើនឡើងហើយសម្រាប់ជីវភាពក៏មានការឡើងជាបន្តបន្ទាប់ស្វែងប៉ុន្តែពំពាន់បានសំរុំរបបផ្លៃធ្នូបសនាភាពជាតិទៅទៅជាតិណាឬក៏ភាពជាតិទៅប្រទេសនានានៅលើពិភពលោកប៉ុន្តែការបោះជំហានប្រមុខលើកលែងតែយើងមានតែមធ្យោបាយគ្រប់គ្រាន់ហើយមធ្យោបាយនោះយើងមានការប្រកាសពេលប៉ុនជំនាញរបស់បកបោខ្ញុំសង្ឃឹមថាអង្គនិស្សិតដែលជឿមកទស្សនាប្រទេសកម្ពុជាកម្ពុជាគេទទួលស្គាល់ថាជាប្រទេសមួយដែលមានអរិយធម៌បកបោអរិយធម៌ជឿលឿនតាំងពីពេលកកើតប្រទេសកម្ពុជាមកឡើយតាំងពីពេលកកើតប្រទេសកម្ពុជាកម្ពុជាមានអសរសាស្ត្រខ្លួនឯងហើយស្រេចទៅហើយកម្ពុជាមានបទពិសោធន៍ពេញនេះដល់ល្អរបស់ខ្លួនទៅហើយកម្ពុជាដូនតារបស់យើងបានបន្សល់ទុកមិនមែនគ្រាន់តែនិយាយឬគ្រាន់តែជាការសរសេរបានបន្សល់ទុកជាសិលាចារឹកបានបន្សល់ទុកជាសាស្ត្រាចារឹកបានបន្សល់ទុកជាប្រាង្គប្រាសាទដ៏ច្រើនទៅគ្រប់ទិសទីដែលសបញ្ជាក់ពីថាយើងពិតជាល្បីខ្ទប់ស្ទីមែនជាអរិយធម៌មួយដ៏ជឿនលឿនបទពិសោធន៍មួយដែលគេនិយមតែងតែនិយាយថាមិននឹកស្មានដល់ថាសម័យពុទ្ធវរខ្មែរអាចឈានដល់កម្រិតនោះពីព្រោះការមានតម្លៃពីប្រជាប្រដ្ឋនៃប្រទេសមួយគេតែងតែនិយាយថាប្រជាប្រដ្ឋខ្មែរជាប្រជាប្រដ្ឋសរុបហើយមានញញែមទូទាត់តែគេមិននឹកស្មានដល់ថាសម័យនោះវាឈានទៅជាសម័យមហាភិសកម្មទៅជាសម័យប្រឡាយពុទ្ធសាសនាវិញទៅអនុគឺដោយសារមនោគមវិជ្ជានយោបាយសំខាន់ដែលធ្វើឲ្យកម្ពុជាជឿរងគ្រោះយ៉ាងធ្ងន់ធ្ងរឈានចូលដល់រឿងធនធានមនុស្សមួយនេះជាប្រភពទី4ពាក់ព័ន្ធជាមួយនឹងកំណែទម្រង់វិស័យអប់រំដោយខ្ញុំទទួលបន្ទុកខាងវិស័យអប់រំដែរយើងប្រកបជួបជាមួយឯកឧត្តមរដ្ឋមន្ត្រីឯកឧត្តមរដ្ឋមន្ត្រីហ៊ុនសែនរនលោកខិតខំណែដែលក្នុងការធ្វើកំណែទម្រង់មានការផ្លាស់ប្ដូរមែនក្នុងដូចជាវិជ្ជាមានអតិថិជនដូចជាការរឹតបន្តឹងក្នុងការប្រឡងពីព្រោះដើម្បីគុណភាពអប់រំនេះត្រូវមានការខិតខំសិក្សាពិតមានចំណេះពិតទៅប្រឡងជាប់បានសញ្ញាបត្រពិតប្រាកដដែលមានតម្លៃប៉ុន្តែរយៈប្រឡងមកយើងទទួលស្គាល់ថាមានហាក់ថាការប្រព្រឹត្តទៅទៅលើការទិញសញ្ញាបត្រការសូដើម្បីយកចំណាយមកចម្លងដាក់យករឹតម្ដងជាប់តែបានសញ្ញាបត្រ
ដែលយើងឲ្យឈ្មោះថាស្ថាប័នគ្មានតម្លៃគ្មានគុណភាពផលិតផលហើយកំណែតម្រង់ចាប់ដើមមានការរឹតបន្តឹងទៅដល់ជាចំណុចចាប់ដើមរបស់របស់បន្តទៀតដែលខ្ញុំបានចូលរួមចំណែកដើម្បីពិភាក្សាជាមួយនឹងអេដាមរដ្ឋមន្ត្រីខាងរដ្ឋសភាខាងគណៈកម្មការទីពេលរដ្ឋសភាយើងបានកំណត់លើកំណែរបស់វិស័យអប់រំទៅលើ5ផ្នែកធំៗដើម្បីឈានទៅដល់កម្ពុជាដែលយើងបានឈ្មោះថាគុណភាពអប់រំដើម្បីឈានទៅដល់គុណភាពអប់រំយើងខ្ញុំខាងគណៈកម្មការទី2បានប្រជុំពិភាក្សាគ្នាយើងបានកំណត់ទៅលើ5ផ្នែកផ្នែកទី1ដើម្បីឲ្យមានគុណភាពអប់រំត្រូវចាប់ផ្ដើមឲ្យមានគុណភាពគ្រូបង្រៀនដូចជាចំណុចដ៏សំខាន់ផ្នែកទី1គឺគុណភាពគ្រូបង្រៀនជាផ្នែកដ៏ធំមួយដែលត្រូវរកសិក្សាគិតហើយនឹងផ្ដល់បទពិសោធន៍បែបណាដើម្បីឲ្យមានគុណភាពគ្រូបង្រៀនក្នុងនោះមានការពង្រឹងសមត្ថភាពគ្រូបង្រៀនបន្តបន្ទាប់ថែមានប្រាក់វិវត្តសមរម្យថ្លៃថ្នូររូបនៅទទួលគ្រាន់ដើម្បីបំពេញការងារបានពេញលេញមានការងារពេលវេលាគ្រប់ប្រការច្បាស់លាស់ដើម្បីឲ្យទីការទាំងនោះមានប្រសិទ្ធភាពដូច្នេះនៅក្នុងផ្នែកគុណភាពគ្រូបង្រៀនយើងត្រូវរំដិតអ្វីដែលពាក់ព័ន្ធនឹងគ្រូបង្រៀនដោយបានល្អិតមែនតើពីគ្រូបច្ចុប្បន្នគុណភាពគ្រូបង្រៀនយើងមានហើយមានខ្លះប្រហែលយើងត្រូវការបន្ថែមហើយបញ្ហាដែលជួបប្រទេសបច្ចុប្បន្នគឺការពង្រីកគ្រូបង្រៀនពេលដែលពង្រីកគ្រូបង្រៀនបានតែការសុំឲ្យកាត់គ្រូបង្រៀននៅតំបន់ជនបទជនបទដាច់ស្រយាលភាគច្រើនលោកពុកចង់ទៅប្រមាណទេពីព្រោះគ្មានកន្លែងស្នាក់នៅប្រាក់បន្ថែមក្នុងគ្រួសារការឃ្លាតឆ្ងាយពីគ្រួសារដូច្នេះសុទ្ធតែជាបញ្ហាអន្តរជាតិរបស់នៃសិក្សាដែលគិតថាធ្វើទៅប្រទេសដើម្បីរកគ្រូអ្នកគ្រូរបស់យើងលោកមានមជ្ឈបាយគ្រប់គ្រាន់ឲ្យខ្លាចទៅជាគុណភាពគ្រូបរិយាបន្តឡទី2ដែលយើងឲ្យឈ្មោះថាគុណភាពកម្មវិធីសិក្សាត្រូវការធ្វើបច្ចុប្បន្នភាពកម្មវិធីសិក្សាដើម្បីឲ្យកម្មវិធីសិក្សាតាមវិបណ្ឌសម័យកាលតាមសម័យបច្ចេកវិទ្យាហើយឲ្យតាមទៅប្រទេសនានាដែលគេកំពុងតែរៀបចំធ្វើដំណើរនោះដែលគេឲ្យឈ្មោះកម្មវិធីសិក្សាមួយគាត់សម័យកាលដូច្នេះយើងត្រូវពិនិត្យដើម្បីមើលគុណភាពកម្មវិធីសិក្សាដែរទី3បាទយើងពិនិត្យទៅលើគុណភាពបរិស្ថានអប់រំគុណភាពបរិស្ថានអប់រំយើងត្រូវពិនិត្យមើលតាមពីអាគារសិក្សាតាមពីតុកៅអីតាមពីក្រាសធានតាមពីការហាត់ប្រាណតាមពីអ្វីនៅក្នុងបរិវេណសាលារៀនដើម្បីលើកទឹកចិត្តជំរុញឲ្យសិស្សមានចិត្តសប្បាយរីករាយដើម្បីចង់ទៅថ្នាក់រៀនរបស់ខ្លួនដូច្នេះចំណុចនេះជាចំណុចមួយដែលយើងត្រូវខាត់ខាត់តាមជំនាញទាំងសភារៈហើយយើងត្រូវគិតលម្អិតទាំងអស់ដើម្បីឲ្យមានសុខភាពបរិស្ថានអប់រំតែទី4វាបានផ្នែកគុណភាពសិស្សសិស្សក៏ត្រូវមានវិន័យសិស្សក៏ត្រូវមានការចូលរួមចំណែកដើម្បីរៀបចំឲ្យមានគុណភាពអប់រំដែរដូច្នេះជារឿងមួយដែលយើងត្រូវសិក្សាបន្តពីបញ្ហាទាំងនោះហើយចំណុចសំខាន់មួយទៀតចុងក្រោយ4ចំណុចកំពុងដែលយើងនិយាយមិនមែនគឺជាការខិតខំផ្នែកខាងវិស័យអប់រំក៏ប៉ុន្តែចំណុចទី5នៃចំណុចទី5វាឲ្យឈ្មោះថាគុណភាពសង្គមនិងប្រព័ន្ធផ្សព្វផ្សាយពីព្រោះពីការអប់រំមកមកគឺចេញពីសង្គមផងចេញពីប្រព័ន្ធផ្សព្វផ្សាយផងបើប្រព័ន្ធផ្សព្វផ្សាយនិងសង្គមមិនចូលរួមចំណែកទេអ្វីដែលខិតខំពី1ដល់4វានឹងយកទៅជះចោលទៅទេមិនបោះទៅក្នុងផ្នែកទី5ដូច្នេះវាធ្វើឲ្យប៉ះពាល់ដល់សង្គមផងប្រព័ន្ធផ្សព្វផ្សាយដែលមានលក្ខណៈជាអប់រំផងមានលក្ខណៈមិនល្អមានលក្ខណៈហិង្សាដែលនៅប្រទេសនានាគេប្រចាំប្រយាយទីបំផុតទៅលើប្រព័ន្ធ
ំសពសាពីព្រោះយើងដឹងទាំងអស់គ្នាទាំងវិជ្ជាទាំងទូរទស្សន៍24ម៉ោងយើងមិនដឹងថាក្មេងអាយុ10ឆ្នាំក្មេងអាយុ5ឆ្នាំមនុស្សអាយុ20ឆ្នាំអាយុ30 40ហ្នឹងបើកមើលទៅពេលណាទេដូច្នេះកម្មវិធីនីមួយៗគឺមានលក្ខណៈអប់រំជាវិជ្ជមានសម្រាប់សង្គមជាតិណានេះជាចំណុចខ្វះខាតរបស់ភូមិមួយនៅកម្ពុជាដែលយើងឲ្យឈ្មោះថាសង្គមនិងប្រព័ន្ធផ្សព្វផ្សាយក៏ចូលចំណែកយ៉ាងសំខាន់ពីព្រោះបើគុំដូច្នោះទេរដ្ឋត្រូវចំណាយថវិកាច្រើនដែលមានដើម្បីយកទៅប៉ះពាល់ឲ្យទៅប៉ះពាល់ដល់សង្គមបានមកពីនោះដូច្នេះចំណាយតម្រង់វិស័យអប់រំនៅកម្ពុជាយើងសង្កេតឃើញមានការរីកចម្រើនបច្ចុប្បន្នជាវិជ្ជមានទៅមុខប៉ុន្តែយើងលោកព្យាយាមខាងសភាដែលយើងសូមឲ្យសំជិតសូមយ៉ាងទទួលសូមឲ្យរៀបរដ្ឋាភិបាលលោកដល់កិច្ចចាប់ថវិកាឲ្យបានសមរម្យប្រមងទៅក្រសួងអប់រំដើម្បីយកទៅអនុវត្តពេញការងារទៅលើផែនការសកម្មភាពឲ្យបានពេញលេញពីព្រោះកិច្ចចាប់ថវិការបស់យើងមានការកើនឡើងច្រើនសម្រាប់ឆ្នាំ2017ខាងមុខនេះក៏ប៉ុន្តែនៅមានទំហំតិចតួចនៅឡើយពីព្រោះទំហំនោះប្រមាណជា7%ជានៃផសសដែលយើងស្នើសុំហើយយ៉ាងហោចណាស់សូមឲ្យមានការកើនឡើងទៅចាប់ថវិកាទៅលើវិស័យអប់រំនោះឲ្យបានដល់រហូតដល់4%ដើម្បីឲ្យមានការអប់រំវិជ្ជាប្រវត្តិដែលជាសមាជិកនៃសង្គមនោះបានល្អហើយបានរស់នៅប្រកបដោយសីលធម៌ហើយនឹងការយោគយល់ការផ្សះផ្សាទាំងផ្នែកគណិតទាំងផ្លូវចិត្តពីព្រោះកម្ពុជាឆ្លងកាត់ដូចជាមកជ្រាបពីដើមទីឆ្លងកាត់សង្គ្រាមឆ្លងកាត់អំពើហិង្សាឆ្លងកាត់ការកាប់សម្លាប់ដូច្នេះផ្នែកគណិតនៃការប្រើអំពើហិង្សាផ្នែកគណិតនៃការមិនគោរពច្បាប់ផ្នែកគណិតនៃការចង់ចាំចង់ឈ្នះនឹងនៅមានច្រើននិងមានខ្លាំងបើយើងនិយាយទៅចិត្តវិចិត្រសាស្ត្ររបស់ជាប្រវត្តិនៃសង្គមមនុស្សដូច្នេះដើម្បីកែប្រែរៀបចំឲ្យបានជោគជ័យត្រូវការសិក្សាអប់រំផ្លូវចិត្តអប់រំផ្លូវសាលាទាំងពីរផ្នែកនោះដើម្បីឲ្យប្រជាពលរដ្ឋដែលចូលរួមក្នុងសង្គមនោះមានចិត្តសិលធម៌មានការយោគយល់មានការអត់ឱនមានការយល់ដឹងពីច្បាប់ពីច្បាប់របស់គ្នាបាទ